បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីកញ្ញាកែវសុបញ្ញាឈប់ធ្វើអ្នកកំដរគេទៀតហើយខ្លាចអាក់ភ័ព្វតារាចម្រៀងផលិតកម្មរស្មីហងមាសកញ្ញាកែវសុបញ្ញាបានឲ្យដឹងថាមានឈប់ធ្វើអ្នកកំដរមង្គលការគេតទៅទៀតបន្ទាប់ពីបានដើរតួនាទីមួយរយៈនេះជាមួយមិត្តរួមក្រុមដល់ទៅ2នាក់នោះគឺមង្គលការតារាចម្រៀងសុះវិសានិងប៉ែនស្រីពេជ្រ ទោះជាយ៉ាងណាសុបញ្ញាមិនប្រាប់ពីមូលហេតុដែលនាងឈប់ទទួលការធ្វើជាអ្នកកំដរការគេនោះទេខណៈដែលនៅពេលគេសួររឿងរៀបការផ្ទាល់ខ្លួននោះតារាចម្រៀងវ័យ25ឆ្នាំរូបនេះនៅតែអះអាងបែបលាក់លៀមថាមិនអាចកំណត់ពេលវេលាច្បាស់លាស់បាននៅឡើយអ្វីដែលកាន់តែចម្លែកទៀតនោះសុបញ្ញានៅតែព្យាយាមលាក់សង្សារហើយ បាទទោះបីជាកន្លងមកគេឃើញបរិសុទ្ធផ្លែកមុខម្នាក់បណ្ដើនាងទៅគៀកកាយគ្នាមើលកុនក៏ដោយកញ្ញាកែវសុបញ្ញាលេចធ្លោគួសមនៅត្រនំហងមាសបន្ទាប់ពីនាងបានបន្ថែមអាជីពសម្ដែងភាពយន្តពីលើចម្រៀងតាមរយៈរឿងរាជនីភូមិគ្រឹះនិងរឿងម្ដាយក្មេកក្នុងឋានប្រចាំជាដើម ថាកែស្រីហាងស៊ីអេសនិងជាអតីតបេក្ខភាពឌឺវ៉យស៍កម្ពុជារដូវកាលទី1នេះបានឲ្យដឹងថាដោយសារតែកូវីដ-19ទើបធ្វើឲ្យហាងរបស់នាងបានចំណូលត្រឹមទប់ទល់រោគប្រាក់ចំណេញមិនឃើញតែនាងនៅតែបន្តរកស៊ីមុខរបរនេះដដែលនាងបន្ថែមថាហាងក៏មិនសូវកាក់កបចំណាយប្រាក់ចំណូលពីអាជីពចម្រៀងក៏ធ្លាក់ចុះព្រោះ ការប្រគំតន្ត្រីនៅតាមខេត្តមិនទាន់បើកឡើងវិញតែនាងសង្ឃឹមថាអ្វីៗនឹងបានល្អប្រសើរឡើងវិញនាពេលឆាប់ៗខាងមុខនេះកែសុបញ្ញាស្ថិតក្នុងចំណោមតារាចម្រៀងហងមាសដែលលេងសម្រស់មានដូចជាកញ្ញារិទ្ធសុសនាយូរីអ្នកនាងប៉ាជឹងមួយនិងសុកស្រីនាងជាដើមតារាចម្រៀងពូកែលេងក្បាច់រាំរូបនេះធ្លាប់វាចាថា នាងបើកហាងស៊ីអេសនៅក្រុងតាក្មៅនោះចំណាយទុនជាង100,000 ដុល្លារគ្មានប្រុសស្នេហ៍ឧបត្ថម្ភឡើយគឺនាងចូលហ៊ុនជាមួយបងប្រុសប៉ុណ្ណោះបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា